សូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Email ថ្មីនៅពេលនេះផងដែរក៏សូមជូននូវព័ត៌មានសិល្បៈនាំគ្នាលងនឹងសម្រស់តួឯកស្រីនៅក្នុងបទចម្រៀងសង្ស័យរបស់នីកូជាការពិតណាស់ថ្មីៗនេះវីដេអូចម្រៀងថ្មីដែលមានចំណងជើងថាសង្ស័យរបស់តារាចម្រៀងនីកូត្រូវបានបញ្ចេញដោយចាស់មួយបទនេះគឺស្ដាប់ទៅពិតជាពិរោះតែម្ដងបន្ទាប់ពី MV ចេញរួចមក Fan Fan នាំគ្នាចាប់អារម្មណ៍ជាខ្លាំងទៅលើសម្រស់តួស្រីនៅក្នុងបទនោះផងដែរយ៉ាងណាមិញតួស្រីដែលបានចូលរួមសម្ដែងនៅក្នុងបទសង្ស័យនោះគឺមានឈ្មោះសិរីវឌ្ឍនាហៅ Sky ដែលមើលទៅតារាស្រីរូបនេះគឺពិតជាមានវ័យក្មេងតែម្ដងហើយបច្ចុប្បន្ននាងក៏ជាតារាសម្ដែងនិងជាពិធីការិនីមួយរូបដែលកំពុងទទួលបានប្រជាប្រិយភាពខ្លាំងផងដែរបើងាកទៅមើលរូបសម្រស់វិញឃើញថាតារាស្រីវ័យក្មេងរូបនេះពិតជាមានមុខមាត់ស្រស់ស្អាតខ្លាំងតែម្ដងជាស្ដេចនៅក្នុងវីដេអូបទសង្ស័យរបស់តារាស្រីរូបនេះគឺពិតជាមានសមត្ថភាពអាចសម្ដែងបានយ៉ាងល្អអាចបញ្ចូលមនោសញ្ចេតនាទៅតាមសាច់រឿងនិងតួអង្គបានយ៉ាងល្អបើទោះបីទៅតែឈានជើងចូលប្រឡូកក្នុងវិស័យសិល្បៈតែពេលនេះនាងកាន់តែមានទីផ្សារច្រើននិងអាចទាញយកចំណាប់អារម្មណ៍ពីទស្សនិកជនឲ្យចាប់អារម្មណ៍លើរូបនាងបានយ៉ាងឆាប់រហ័សផងដែរដែលងាកមកមើលពីអត្ថន័យនៃបទចម្រៀងសង្ស័យមួយបទនេះគឺតកតងទៅនឹងគូស្នេហ៍មួយគូដែលស្រឡាញ់ខ្លាំងរហូតដល់ថ្នាក់សង្ស័យថាដៃគូរបស់ខ្លួនទៅលួចលាក់ស្នេហាថ្មីជាមួយនឹងអ្នកដទៃហើយចេះតែតាមដានជារៀងរាល់ថ្ងៃរាល់សកម្មភាពហើយគិតតែម្នាក់ឯងថាវាជាការពិតតែចុងក្រោយក៏បានបង្ហាញឲ្យឃើញថាអ្វីគ្រប់យ៉ាងគ្រាន់តែកើតឡើងពីការសង្ស័យការកើតឡើងពីចិត្តស្រឡាញ់ខ្លាំងរបស់ខ្លួនឯងតែប៉ុណ្ណោះងាកមកមើលស្ទាយតបតែងខ្លួនរបស់នីកូវិញឃើញថានៅក្នុងបទចម្រៀងមួយបទនេះនីកូគឺចាប់លេងស្ទាយសក់ចាគឺពណ៌ផ្លែចាពីបទចម្រៀងមុនជាពិសេសតកតងទៅនឹងទេពកសលនៃការសម្ដែងទឹកមុខចាស់របស់នីកូគឺប្រិមិត្តជាច្រើនបានជ្រាបហើយចាស់នីកូគឺគាត់ពូកែសម្ដែងណាស់ជាមួយនឹងបទចម្រៀងចាស់មិនថាបែបមនោសញ្ចេតនាឬក៏បទចម្រៀងញាក់កន្ត្រាអារម្មណ៍នោះទេចាស់ម្យ៉ាងវិញទៀតគេសង្កេតឃើញថាបទចម្រៀងសង្ស័យមួយបទនេះគឺមានចំនួនអ្នកចូលទស្សនាហ្នឹងគឺរាប់ម៉ឺនអ្នកតែម្ដងក្នុងរយៈពេលដ៏ខ្លីនេះសបង្ហាញឲ្យឃើញថាបទចម្រៀងមួយបទនេះគឺពិតជាទទួលបានការចាប់អារម្មណ៍ខ្លាំងគួរផ្សំជាមួយនឹងចាការដឹកនាំសម្ដែងក៏ដូចជាការជ្រើសរើសនៅតួអង្គយកមកសម្ដែងស័ក្តិសមខ្លាំងទៅនឹងបទចម្រៀងមួយបទនេះដែលអាចឆក់យកដួងចិត្តចាប្រិយមិត្តជើងឲ្យចូលចិត្តចាជក់ចិត្តតាមដានទស្សនាចាចឹងសូមបញ្ចប់ជាមួយនឹងអពុទ្ធមានសិល្បៈរបស់ជើងដែលតាក់ទងទៅនឹងចាគឺគ្រប់គ្នាងាកមកចាប់អារម្មណ៍ចាសម្រាប់តួឯកស្រីនៅក្នុងបទចម្រៀងសង្ស័យចាគឺមើលទៅពិតជាស្រស់ស្អាតខ្លាំងមែនទែនណាចាអញ្ចឹងឈ្មោះពិតរបស់គាត់គឺសិរីវឌ្ឍនាហើយក្រៅហ្នឹងគឺ Sky ចាអញ្ចឹងខ្ញុំសូមបញ្ចប់ជាមួយនឹងព័ត៌មានចេញតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងចាហើយជួបគ្នានៅវីដេអូក្រោយៗទៀតចាសូមអរគុណសូមជម្រាបលា